ថ្ងៃទី12ខែមីនាឆ្នាំ2020កន្លងទៅនេះនៅវិទ្យាល័យបាកានបានរៀបចំពិធីបុណ្យផ្កាប្រាក់សាមគ្គីដឹកនាំដោយលោកនាយកនាយករងរួមជាមួយនឹងលោកគ្រូអ្នកគ្រូសមាគមមាតាបិតាសិស្សដើម្បីប្រមូលបច្ច័យចូលរួមកសាងទីចាត់ការនិងរបងសាលាវិទ្យាល័យបាកានស្ថិតនៅភូមិក្រៅក្របីឃុំត្រពាំងចងស្រុកបាកានខេត្តពោធិ៍សាត់ដោយមានការនិមន្តនិងអញ្ជើញជាកិត្តិយសអាយ្យដំបណ្ឌិតម៉ៅធនិនអភិបាលនៃគណៈអភិបាលខេត្តពោធិ៍សាត់និងព្រះភិក្ខុវគ្គជារៈបញ្ញាគូសុភាពសមាជិកសមាជិកាក្រុមប្រឹក្សាខេត្តលោកលោកស្រីអភិបាលរងខេត្តលោកលោកស្រីប្រធានអនុប្រធានមន្ទីរជំនាញខេត្តពុទ្ធបរិស័ទលោកតាលោកយាយនិងសិស្សានុសិស្សយ៉ាងច្រើនកុះករបន្ទាប់ពីព្រះភិក្ខុវគ្គជារៈបញ្ញាគូសុភាពបានសម្ដែងធម៌ទេសនាជាធម្មទានជូនដល់អាយ្យដំអភិបាលខេត្តពោធិ៍សាត់លោកលោកស្រីអភិបាលរងខេត្តពុទ្ធបរិស័ទលោកតាលោកយាយលោកគ្រូអ្នកគ្រូនិងសិស្សានុសិស្សស្ដាប់រួចមកអាយ្យដំបណ្ឌិតម៉ៅធនិនអភិបាលនៃគណៈអភិបាលខេត្តពោធិ៍សាត់សូមបញ្ជាក់ថាយើងធ្វើពិធីបុណ្យផ្កាប្រាក់សាមគ្គីនេះបានដោយសារកត្តាសន្តិភាពមានការអភិវឌ្ឍប្រកបដោយចីរភាពនិងជីវភាពរស់នៅដ៏សុខសាន្តសម្បូរសប្បាយរបស់ប្រជាជននាំមកនូវចំណូលសេដ្ឋកិច្ចគ្រួសារទូទៅនិងបានចូលរួមចំណែកក្នុងការអភិវឌ្ឍសង្គមជាតិផងដែរហើយមានសន្តិភាពទើបធានាដល់ការឋិតថេរនិងរីកចម្រើននៃលទ្ធិប្រជាធិបតេយ្យនិងសិទ្ធិសេរីភាពហើយជោគជ័យនៃដំណើរការអភិវឌ្ឍនិងភាពរឹងមាំនៃប្រជាធិបតេយ្យនឹងជះឥទ្ធិពលត្រឡប់មកវិញធានានូវចីរភាពនៃសន្តិភាពបើយើងបាត់បង់សន្តិភាពនោះយើងនឹងត្រូវបាត់បង់អ្វីៗទាំងអស់ទន្ទឹមនេះដែរសម្តេចតេជោហ៊ុនសែនលោកខិតខំប្រឹងប្រែងធ្វើយ៉ាងណាដើម្បីឲ្យប្រទេសជាតិយើងមានសុខសន្តិភាពស្ថិរភាពនយោបាយលើគ្រប់វិស័យទាំងវិស័យពុទ្ធចក្រនិងអាណាចក្រអាយ្យដំសូមអំពាវនាវដល់ប្រជាពលរដ្ឋទាំងអស់រួមគ្នាបន្តគាំទ្រចូលរួមចំណែកជាមួយនឹងរាជរដ្ឋាភិបាលដែលដឹកនាំដោយសម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានៅក្នុងឱកាសនោះអាយ្យដំអភិបាលខេត្តក៏បានផ្តល់ថវិកាចំនួន $12,000ដើម្បីការកសាងរបងសាលានិងចែកជូនវត្ថុកំដរដៃដល់លោកតាលោកយាយលោកគ្រូអ្នកគ្រូបងប្អូនប្រជាពលរដ្ឋក្នុងម្នាក់ៗសរុបមួយនឹងថវិកា15,000 រៀលផងដែរ។